ព្រតិញិទេពបដិជនលោកស៊ីជិញភិញនៅថ្ងៃចន្ទនេះបានផ្សាយលិខិតមួយទៅកាន់ស្ថានីយវិរិឯកេសនីបៃហ្ឋាននៅភៀនារដីប្រទេសចិនដើម្បីអបអរសាទរចំពោះការចាប់ផ្តើមប្រតិបត្តិការនៃអង្គភាពផលិតពីដំងរបស់ខ្លួនការផលិតធម្មពលអកេសនីដែលជាគម្រោងដ៏សំខាន់មួយនៅក្នុងកម្មវិធីបញ្ជូនធម្មពលខាងលិចទៅខាងកើតរបស់ប្រទេសចិនដោយលោកបាននិយាយថាម៉ាស៊ីនផលិតនេះមួយនីមួយៗដែលមានកម្លាំង 1000kW ក្នុងមួយឯកតាធំជាងគេបំផុតនៅលើពិភពលោក លោកបានក៏សំគាល់នូវរបបគំហើញដ៏សំខាន់មួយនៅក្នុងការផលិតឧបករណ៍លម្អរខ្ពស់របស់ប្រទេសជិនលោកស៊ីបានមានប្រសាថាអ្នកសង្ស្ងស្ថានីនិងភិក្ខុពាក់ព័ន្ធបានធ្វើការរួមគ្នាដើម្បីជំនះការលំបាកនិងចូលរួមវិភាកតិញ្ញានក្នុងការកសាងគម្រោងជាតិដ៏ធំមួយនេះលោកស៊ីក៏បានសម្ដែងអ្នកដឹក័យក្នុងក្តីសង្គមថាអ្នកសង្ស្ងនិងភិក្ខុពាក់ព័ន្ធទាំងអស់ជំរញការងារតាមដានស្ថានីនេះដោយចូលរួមវិភាកតិញ្ញានកាន់តែច្រើនដើម្បីសម្เร็จបាននូវគោលដៅកំពូលនៃអបជាក្រិតកាបូនរបស់ប្រទេសនិងជំរញ ការផ្លាស់ប្តូរបីតង់នឹងការអភិវឌ្ឍសង្គម